នាំមកជូនដោយឈឺរយសាច់ដុំប្រើនីអូទិកាបំប្រិមត្តរទស្សនជនជាទីមេត្រីយើងឆ្លងទៅក ලා អន្តរជាតិវិញម្ដងគឺសម្ដែងការបាល់ទាត់ទៅដល់ក្រុមបាល់ទាត់នារីប្រទេសអង់គ្លេសចំនួន2បានឈ្នះទៅប្រកួតវគ្គ Demi Final ឬក៏4ក្រុមចុងក្រោយបន្ទាប់ពីក្រុមនារី Arsenal បានឈ្នះទៅវគ្គ4ក្រុមចុងក្រោយហើយកាលពីយប់មិញនេះគឺក្រុម Chelsea ផ្នែកនារីបានទម្លាក់ក្រុម UEFA Champion ជើងឯចាស់ Olympic Lyon មកពីប្រទេសបារាំង នៅក្នុងការប្រកួតវគ្គ8ក្រុមចុងក្រោយឆេម пі អិនលីកបាល់ទាត់ផ្នែកនារីការប្រកួតជើងទី2បន្តពីស្មារគ្នាពីទល់នឹង2ទាំងពីរជើងក្រុមក ලා ករករនីឆែលស៊ីរបស់ប្រទេសអង់គ្លេសបានយកឈ្នះអូឡីមពីកលីយ៉ុងដែលជាក្រុមជើងឯឆេម пі អិនលីកចាស់ផ្នែកនារីក្នុងលទ្ធផល0-4ដល់3ដូច្នេះគឺក្រុមគឺឆែលស៊ីបានឈ្នះទៅប្រកួតគឺវគ្គ4ក្រុមចុងក្រោយជាបន្តទៀតផងដែរ ហើយក្នុងនោះហ្នឹងគឺបានធ្វើដំណើរគឺរៀងស្ទះក្រំលីយ៉ុងដែលបានឈានទៅប្រគួតវគ្គ8ក្រុមចុងក្រោយគឺជាលើកគឺទី14របស់ខ្លួនគឺបានបញ្ចប់យុបមិញនេះតែម្ដងដល់ឡាយការប្រគួតមួយគូទៀត ក្រុមวอสเบิร์กរបស់ប្រទេសអាលម៉ង់ក៏បានឈានទៅប្រកួតវគ្គ4ក្រុមចុងក្រោយដែរបន្ទាប់ពីយកឈ្នះក្រុមប៉ារីសសាំងហ្សឺម៉ង់របស់ប្រទេសបារាំងក្នុងលទ្ធផលគឺ1-0រួមទាំងពីរជើងวอสเบิร์กរបស់ប្រទេសអាលម៉ង់គឺឈ្នះពីរទល់នឹងមួយបានឈានទៅប្រកួតវគ្គ4ក្រុមចុងក្រោយជាបន្តទៀតដូចនេះគឺក្នុងនោះวอสเบิร์กត្រូវជួបជាមួយនឹងអាសណាល់របស់អង់គ្លេសហើយមួយប្រកួតទៀតមកឃើញថាឆែលស៊ីត្រូវជួបជាមួយនឹងក្រុមអេសស៊ីបាសេឡូណា ដែលធ្លាប់គឺយកឈ្នះឆែលស៊ីនៅវគ្គប្រេចព្រាត់កន្លងមកដែរអរគុណយើងទៅទីស្នាក់ការគឺសហព័ន្ធកីឡាបាល់ទាត់របស់អាមេរិកខាងត្បូងនៅក្នុងទីក្រុងគឺអូសិនសិនគឺប្រទេសបារីកាយរូបភាពគឺដ៏អស្ចារដែលវីរៈបរិសុទ្ធបាល់ទាត់ល្បីល្បីនៅលើផែនដីបានធ្វើពិធីបង្ហាញបាននេះគឺសិតតែជារូបគឺសម្ណាក់មានន័យថាមេស៊ីគឺចូលនៅក្នុងកម្ពូលកីឡាកររបស់ពិភពលោកទៀតហើយ បាទគឺឈរនៅអមស្ដាច់បាល់ទាត់បាទគឺលោកបេឡេខណៈពេលបាទលីអូនេម៉ាស៊ីសុទ្ធបានច្រើនជាងបាទគឺ800គ្រាប់និងសុទ្ធច្រើនជាងបាទគឺ100បាទគឺពីប្រកួតបាទគឺឲ្យក្រុមជំនឿជាតិនៃប្រទេសអាសង់ទីនបរិយអាសង់ទីនវ័យ35ឆ្នាំនេះមានសមត្ថភាពខ្ពស់ជួយឲ្យអាសង់ទីនទទួលបានជើងឯកពិភពលោក ជាលើកដំបូងក្នុងរយៈពេល36ឆ្នាំនឹងជាលើកទី3ក្នុងប្រវត្តិសាស្ត្រនៃប្រទេសអាហ្សង់ទីនបន្ទាប់ពីលោកឌីអីโก e 마라도 නා ធ្លាប់ជួយអអាហ្សង់ទីនឈ្នះលើកចុងក្រោយនឹងជាលើកទី2របស់ខ្លួនកាលពីឆ្នាំ1986ហើយអាហ្សង់ទីនឈ្នះជើងឯកពិភពលោកលើកដំបូងនោះគឺឆ្នាំ1978វគ្គផ្តាច់ព្រ័ត្របើគេហៅថាអាហ្សង់ទីនគឺយកឈ្នះហូលឡង់គឺនៅឆ្នាំ1978 ឥឡូវនេះរូបសំណាកបាទគឺបរិយ័តទាំង3ហើយពីរអ្នកបានលាចាកโลกយើងទៅហើយគឺមានលោកឌីអ៊ីโกម៉ារ៉ាដូណាបាទលោកពេឡេឥឡូវនេះនៅតែមេស៊ីទេក្នុងវ័យ35ឆ្នាំកំពុងតែល្អល្អខ្លាំងល្អមែនតែនសិតតែអ្នកលេខ10 number 10បាទលេខ10តែម្ដង អកុនយើងឆ្លងទៅព័ត៌មានមួយទៀតបាទគឺប្រទេសអេសង់ទីននឹងអាចទទួលបាទគឺធ្វើជាម្ចាស់ផ្ទះការប្រកួតបាល់ទាត់ពិភពលោកបាទគឺអាយុក្រោមបាទគឺ20បាទគឺឆ្នាំបាទហើយបន្ទាប់ពីលោកបាទគឺចានីអ៊ីវ៉ាទីណូបានប្រកាសថាប្រទេសឥណ្ឌូនេស៊ីបានដកខ្លួនមិនរៀបចំវិញដោយសារបាទគឺគាត់ថាមានក្រុមបាល់ទាត់ប្រទេសអ៊ីស្រាអែលចូលរួមអញ្ចឹងគាត់សូមដកវិញដែលក្រុងនឹងរៀបចំឡើងនៅក្នុងទីក្រុងនៅកោះបាលីបាទឥឡូវនេះអេសង់ទីន នឹងរៀបចំបាទគឺបន្តបាទគឺបាល់ទាត់បាទគឺអុយ22ឆ្នាំបាទគឺពិភពលោកបាទគឺនៅក្នុងឆ្នាំនេះតែម្ដងក្រុម Manchester United បានចេញមកប្រកាសអំពីប្រចាំណូវនៃការខាត់បងបាទគឺនៅក្នុងរដូវកាលនេះផងដែរក្រុមដែរកំពុងតែដាក់លក់នៅលើទីផ្សារដាក់លក់ហើយលក់នេះលក់ថ្លៃមិនអោយគេទិញនោះបាទគឺអតីតជើងឯកលីកកម្ពុជា20សម័យជើងឯកបាទគឺ Champions League 3ដង Manchester United បានចេញមកប្រកាសថាប្រាក់ចំណូលមាន6កដកសញ្ញា3បាទគឺអឺបាទគឺអឺសុបៃតូបាទគឺបានទទួលចំណូលប្រមាណជា6លាន30ម៉ឺនផោនស្មើនឹង7លាន78ម៉ឺនផោនក្នុងរយៈពេល3ខែហើយក្នុងនោះបាទគឺបានខាតអស់មួយកដកសញ្ញា4បាទគឺឬក៏មួយកដកសញ្ញាបាទគឺ40ម៉ឺនបាទគឺផោនបាទនៅក្នុងបាទគឺដើមឆ្នាំនេះប្រាក់ចំណូលធ្លាក់ចុះពីចន្លោះ10%បាទគឺនៅក្នុងទំភូមទឹកប្រាក់ 60 167លានផោនមេនយូបានប្រកាសលក់សម្បត្តិនៅក្នុងរដូវកា2022 2023នេះគឺបានរហូតដល់ទៅ2លាន300,000សន្លឹកក្រុមជើងឯកម្ពុជា20សម័យនេះទើបតែទទួលបានជើងឯលីកខាប់ជាលើកដំបូងក្នុងរយៈពេលបាទគឺ6ឆ្នាំចាប់តាំងពីឈ្នះជើងឯ UEFA Europa League ឆ្នាំ2017រួចមកបែឥឡូវនេះបាទគឺបានប្រកាសអំពីប្រាក់ចំណូលប្រាក់ខាត បាប្រចាំបាគឺឲ្យឆ្នាំរបស់ខ្លួនផងដែរល្បីមែនតែនឥឡូវនេះលូអត់ដាច់ទេពូម៉ាគេឲ្យ5000លៀនកាត់6000លៀនរហូតបាគឺគ្រួសារនេះសិទ្ធិបាគឺមកខំកេសឺនេះឲ្យខ្ញុំតាមដានរហូតព្រោះថាក្លឹបនេះអត់ទាន់ធ្លាក់នៅក្នុងវិបត្តិ herhangi វត្ថុទេគ្រាន់តែក្លឹបនេះគឺល្បីហើយអត់បានជើងឯងចឹងទៅអ្នកគ្រប់គ្រងចេះតែបខំណាឲ្យដូរឲ្យដូរចឹងទៅបន្តែដល់ទៅពេលលោក Erik ten Hag គាត់បដិកម្មវិញ ប right. right. uh, ានល្អលក្ខផលនៅក្នុងព្រីមលីកក៏ល្អបានជើងឯងចឹងទៅស្ងាត់អ្នកគ្រប់គ្រងស្ងាត់ចឹងហើយចឹងអាចារ្យក្លឹបហ្នឹងរៀងត្រឹងទៀតឯងគេឲ្យប៉ណេះទៀនប៉ណេះបាទគឺតែហ៊ានលក់គេទិញបាត់ឡើងហ្នឹងរបបវាល្អរបស់ល្អគឺល្អអរគុណថ្ងៃនេះខ្ញុំមានកិត្តិយសសូមរាប់លុយរបស់គ្រូវិញយល់អឡងយល់ថារាប់តាកីឡាករណាបាទគ្រូដែលមានតម្លៃពុលកម្មថ្លៃជាងគេនៅលើផែនដីបាទគឺជុនជីតអេសង់ទីន ដែលធ្វើឲ្យដេវីតបេក햄គឺចាញ់ពីទីលានកាលពីឆ្នាំ98គឺលោកឌីហ្គោស៊ីម៉ាណេកំពុងតែដឹកនាំក្រុមគឺអធិគ័យម៉ាត្រីតរបស់ប្រទេសអេស្ប៉ាញនេះទស្សនិច្ចកាជនមួយអាទិត្យគាត់ទទួលបាន573,666គឺផោនមួយខែគាត់ទទួលបាន248,000ផោនហើយក្នុងឆ្នាំគាត់ទទួលបាន2984,000គឺផោន ហើយអ្នកទី2គឺលោកប៉េបកូឌីឡាគ្រូរបស់ក្រុម Manchester City មួយអាទិត379263 পাউন্ড មួយខែគឺ164ម៉ឺន পাউন্ড ហើយមួយឆ្នាំ19.72ម៉ឺន পাউন্ড អ្នកទី3ជុនជិតអាឡម៉ងលោកជឿចិនខាប់គឺមួយឆ្នាំ15.71ម៉ឺន পাউন্ড មួយខែ130ម៉ឺន পাউন্ড មួយអាទិតគឺ302 បាទគឺ302,000បាទគឺ194,000 <Job> បាទគឺផោនអ្នកទី4នេះគឺគ្រូរបស់ឆែស៊ីនេះតែម្ដងលោក Graham Potter មួយអាទិត្យ229,180ផោនបាទគឺ1ខែ993បាទគឺពាន់បាទគឺ117ផោនមួយឆ្នាំគឺ11.91លានផោនថ្លៃមែនតែនតែម្ដងហើយបន្តមកទៀតលោកបាទគឺអឺ អាលីគ្រេនីរបស់ជូវិនទឹស11លានផោននៅក្នុងមួយឆ្នាំលោក thomas tschiel ដែលតែងតាំងទៅបយ៉នមានីកនឹង10លានផោនលោកកាឡូអាសេលទីកំពុងតែដឹកនាំក្រុមរៀមមាទ្រីតបាទគឺមួយឆ្នាំ9លានជាងលោកស៊ីម៉ូនេបាទគឺហ្វីលីប៉ូស៊ីម៉ូនេបាទ8លានហើយលោកជូសេមរយូដឹកនាំរូម៉ានឹងគឺ8លានជាងនិងសាប៊ីអាឡុងសូបាទគឺដឹកនាំឡេវើកូសិននឹង បាទថ្លៃថ្លៃហើយអញ្ចឹងមានតែលោកបាទគឺឌីโกស៊ីម៉ូនេនេះទេហើយគាត់ដឹកនាំក្រុមអធិតតីកោម៉ាទ្រីឌីអ៊ុយអាយបាទគឺបរស់អាសង់ទីននឹងប្រកែបច្ចេកទេសមិនមែនតថ្លៃជាងគេអ្នកទី2គឺលោកប៉េបតែម្ដងឥឡូវយើងមើលកីឡាករដែលថ្លៃនៅក្នុងព្រីមលីកមានតែកីឡាកររបស់ Manchester City ទេគឺ Kevin De Bruyne បាទ Kevin នេះហើយចតដាននេះឈរនៅលេខ5មកទឹកគាត់បាន373750ផោនមកទឹក បាទចំណែកបាទគឺខេវិនដាបរូនីមកទឹក42,5000ផោនហើយអេលីងហាឡេន40,2250ហើយបន្ទាប់មកទៀតមូហាម៉ាត់សាឡាបាន37,3750ផោនហើយដេវីតដេហ្គាបាទគឺកីឡាករអ្នកចាំទីរបស់មេនយូ40ម៉ឺនជាងថ្លៃថ្លៃមែនតើថ្លៃខ្លាំងណាស់អរគុណប៉ារីសសាំងហ្សាមែនក៏ត្រៀមនឹងផ្ដល់កិច្ចសន្យាឲ្យមេស៊ីមួយអាទិត្យ7ថ្ងៃមួយសប្តាហ៍ប៉សិនបើនៅជាមួយគាត់ទៀត គាត់ឲ្យ740000ផោនក្នុងមួយអាទិត70000បាទគុំទៅណាបន្តែក្លឹបនៅអារ៉ាប៊ីសាឌីតគឺអាឡាឡដែលជាគូប្រជែងរបស់ក្រុមអានាសឺដែលរ៉ុនដូនៅទីនោះគឺចង់បានអញ្ចឹងគាត់ថាគុំទៅណាអីបាទគឺនៅនឹងទៅគាត់ឲ្យមួយអាទិត740000ផោននៅក្នុងអាទិតខ្ញុំអត់ចេះដកដែរប្រហែលជាមិនលៀនដុល្លារជាងដល់គាត់សុតបាន18គ្រាប់លេង32ប្រកួតឲ្យណេម៉ាអอฟសុកពេក ក្រិចកោជើងរបោះត្រូវសម្រាប់គឺមួយរដូវកាមានន័យថាចាប់ពីពេលអត់បានលេងទៅអីណាធ្វើសិកាសាលានៅអនឡាញហ្គេមមួយម៉ោងអស់90ម៉ឺនអស់90ម៉ឺនផោនជាងលានយមហ៊ូទស្សនិកជនចាស់ជាងគឿនគាត់ដាក់លុយនោះអូអ្នកតារាបាត់តរលំដាប់ពិភពលោកមកឲ្យចូលរួមនៅក្នុង casino session 1អីណាលេងស骰លេងស骰អ្នកទស្សនាគាត់សាយផ្ទល់30000អ្នកទស្សនាអូយណេម៉ាមកឲ្យ អ900ពាន់គឺ90ម៉ឺនមួយផ្លែតាមអនឡាញស្រីយមហ៊ូបន្តែមិនអីទេប្រខខែគាត់មួយខែណារតនាមួយខែ30ថ្ងៃ3លៀន20ម៉ឺនផោនៅក្នុងមួយខែមិនបាច់យមទេប្រុសអីទៅស្ម្នាក់ទៅហ្នឹងគេហៅថាអបសុកពេកអត់មានណាទៅកម្ដောហ៎ហើយដឹងថាគេយកបានគឺអឺវិលៀមហ៊ីលរបស់អង់គ្លេសអាកន្លែងគេទូទាយហ្នឹងបាទ អឺរតនារតនាអ um, ូសសបိတ်អ that> ោះចុងក្រោយមួយទៀតចុះបាទគឺអឺ나달나달គឺជាកម្ពូលឬកេះហៅថាស្ដាច់ពូកែនៅលើទីលានដីក្រហមផ្នែកវាយកូនបាល់ឬក៏ថេននេះឥឡូវនេះបាទគេធ្វើរ៉ូឡែនការរូសឲ្យគាត់ហើយបាទគឺនិមិត្តរូបបាទគឺឃើញថាបន្ទាប់ពីលោកឈ្នះជើងឯករ៉ូឡែនការរូសឬក៏ហ្វ្រាំងអូផិនហ្នឹងគឺ14សម័យ គឺគាត់ប៉ាកាយជាងគេនៅលើទីលានដីក្រហមជាងគាត់ស្្អិតគាត់មានជាម្ដងហើយក្នុងពិធីប្រញាយនេះក៏មានកម្ពុជាកលករនេះបាទគឺរបស់បាទគឺបារាំងបាទអារីស្មੋបាទគឺគាត់បានចូលរួមនៅក្នុងខាងនេះអេមេលីម៉ូរេសមូក៏ធ្លាប់ឈ្នះដែរអូអូសាតோបាទសិតតែកម្ពុជាហើយនេះបាទកលករនេះបារាំងធ្លាប់ការរេនស្លេមដែរបាទនៅក្នុងកម្មវិធីនេះតែម្ដងបាទសូមអរគុណច្រើនបាទ អគុណប្រធមបាទពីកម្ពុជាយើងសូមសម្រាប់បន្តិសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គបរមីសិល្បៈកម្សាន្តពីម្ដង